មើលទៅប្រហែលជាលែងជ្រុះហើយបងប្អូនដូចអត់ឃើញនេះអត់ឃើញជ្រុះនៅក្រោមដើមទេអញ្ចឹងប្រហែលជាបានផលហើយបានហើយដែនជ្រុះហើយហើយដូចជាទុំហ្នឹងល្មមញ៉ាំបានឯដឹងល្មមបេះនេះដូចនេះអីនេះនេះក៏ហមនេះនេះមើលមួយនេះធំហើយនេះវាហៅវាទុំហើយយើងអាចបេះញ៉ាំបានហើយនេះចឹងសរុបទៅដែលនៅជាប់ដើមនេះគឺយើងបានហើយបានប្រហែលជាខ្ទង់50ផ្លែដែរដឹងផ្លែតាំងពីក្រោមទៅដែរជ្រុះហើយនេះដល់នេះអីនេះយើងបេះញ៉ាំបានហើយមានន័យថាវាទុំហើយឃើញអត់ណែជ្រុះហើយបងនេះធំណានេះធំអូវ៉ាវធំហើយនេះខ្ញុំផ្លែនេះជាប់គ្នាដល់ហើយនេះនៅខាងក្រោមមួយទៀតហើយខាងនេះក៏ជិតទុំដែរដែនជ្រុះហើយអត់មានឃើញជ្រុះហើយនៅក្រោមដើមអញ្ចឹងមានន័យថាយើងបានញ៉ាំហើយនៅលើដើមនេះញ៉ាំមកពីងពីងសបោពីងពីងណាពីងពីងអឺនៅអាដើមឈើនៅមុខផ្ទះហ្នឹងក៏អញ្ចឹងនៅសបោធំធំណាពីងពីងនៅសក់នេះសាហាវហើយមានក្រុមហ៊ុនបាញ់ពីងពីងហ្នឹងមកសួររហូតហ្នឹងវាឃើញអាពីងពីងហ្នឹងរុំដើមឈើនៅខាងមុខផ្ទះហ៎ចាំមើលស្អែកថតឲ្យបងប្អូនមើលឃើញអាពីងពីងវារុំអាដើមដើមកូនដើមទូចទូចនៅមុខផ្ទះហ្នឹងពេលចឹងហ่าក្រុមហ៊ុនពីងពីងហ្នឹងវាមកសួររហូតសួរយើងចង់បាញ់ពីងពីងអត់បាញ់ក្រោយផ្ទះបាញ់ក្នុងផ្ទះអីចឹងវាថាបាញ់ទៅលែងមានហើយអើពេលយើងនេះវាខ្ជិលអត់បាញ់ដំបងប្រហែល100ឡាដល់ពេលអាហ្នឹងគេបាញ់ប្រចាំខែនេះអានេះតម្លោះហ្នឹងនេះអានេះវាទុំហ្នឹងចិត្តបានផលចិត្តបានញ៉ាំបាទពីនោះទុំក្ហមចាំមើលបេះយកតាសាក់ទៀតមើលណោះយកតាសាក់ទៀតមើលមកតោនេះមានម៉ានអ្នកម៉ែកនេះម៉ែកនេះមាន2 2 4 2 4 6 8នេះម៉ែកនេះ8ម៉ែកនេះ3ទៀតម៉ែកនេះ3នេះបានមិនផ្លែដែរតានេះបានប្រហែលបានច្រើនដែរតាប្រហែលជា50 60ផ្លែដែរណានេះអីនេះ
មើលពេញពីងឲ្យបងប្អូននេះមើលនេះនេះពេញពីងអញ្ចឹងណានេះឃើញអត់មើលឃើញអត់ទេបងប្អូនមើលឃើញអត់ទេយកស៊ូមមើលស៊ូមមើលពេញពីងនេះនេះពេញពីងអញ្ចឹងណាហើយមិនមានតែមួយហ្នឹងអញ្ចឹងឯណាចាំមើលនៅនេះទៀតនេះនេះចាំមើលសាក់បេះសាក់បេះពីរនេះយកទៅញ៉ាំមើលមិនវិញតំណងតានេះអូវាឡើងកំហមមកដល់ពេលយើងដល់ពេលយើងទុកឲ្យវាទុំតិចទៀតទៅវាអាចនឹងទុនណាពេលចឹងយើងអាចបេះវាញ៉ាំបានណាខាងនោះក៏អញ្ចឹងដែរនោះបេះបានណាហើយនោះមួយទៀតនេះបើយើងទុកឲ្យវាទុំពេលចឹងទៅវាឡើងវាឡើងអ៊ូអ៊ូនេះតើនេះវាឈៀយវាឈៀយណាអូនេះអានេះល្មមញ៉ាំបានដែរតាមពិតវាទុំហ្មងហ្នឹងវាល្មមញ៉ាំហ៎តោះកាត់កាត់អានេះញ៉ាំបែរនេះញ៉ាំចាំមើលយើងសាកអានេះម្ដងតើវាញ៉ាំបានអត់ណានេះអូយណែកាត់ចឹងហ្មងនេះតោះយើងសាកមានអីនេះតាមពិតវាទុំហ្នឹងវាឈៀយហ្នឹងណែវាល្មមបែបហ្នឹងមិនខូចណែស៊ីស្នាមនេះសុទ្ធតែត្រូវចោលទាំងអស់ហ្នឹងនេះវាឈៀយាយវាទុំសាច់គេ
មើលឲ្យអូនការសាកតិចឆ្ងាញ់ហ៎ឆ្ងាញ់ហ៎ឆ្ងាញ់ហ៎ទៀតណខ្ញុំខ្លាចទៀតស្របទៅគឺយើងអាចទុកឲ្យវាឡើងក្រហមចឹងពេកគេបើយើងទុកឡើងក្រហមចឹងពេកគឺវាឡើងឈាយវាឈាយសាច់វាហ្មងហើយបើយើងបេះវាលឿនហើយជាអាចស្រួយឆ្ងាញ់ណាណែហេនេះវាល្មមបេះប្រសិនបើយើងទុកតិចទៀតវាឈាយណែអូខេវាបានតែប៉ុណ្ណេះចាំមើលពីថ្ងៃទៀតមើលហើយបងមើលមកខាងនេះវិញបងប្អូនអើយចិត្តដកខែតិចវិញហើយហើយមើលនេះស្មៅសុបទ្របអត់ដែរបានមើលវាទេព្រោះអីធ្វើការយប់យប់អញ្ចាញ់ហើយឥឡូវហ្នឹងបងប្អូនដឹងម៉ោងប៉ុន្មានអត់ម៉ោង7កន្លះ8យប់ហ្នឹងនេះតែបើនៅភ្លឺអានេះមកដល់ចេញមកក្រៅមើលបន្តិចមានណាបងប្អូនអើយដល់កហេះមិនស្អីគេទេនេះសុបទ្របដែរបានស្រួយទឹកអត់ដែរបានមើលថែគ្នាចាំមើលបេះម្រះព្រៅបេះម្រះព្រៅយកទៅឆាបាយកពិឆាបាយម្រះព្រៅមើលណាចាំបែល្អតាដើមនេះមួយឯងព្រោះអី
ដើមនេះដូរដីហើយយើងដាក់អាបន្លែដាក់អាបន្លែយើងបេះយើងកាត់ហើយដាក់វាខាងក្រោមហ្នឹងឥឡូវវាល្អនេះដើមនេះចាំតិចទៀតបេះស្លឹកវាទុកទៅទុកញ៉ាំដាក់ចូលទូកកណាយើងទុកញ៉ាំខែត្រជាអស់ហើយមើលនេះអូតិចទៀតហើយបើនោះវិញបាក់ដួលភ្លៀងមកដួលទុកចោលហ្នឹងរហូតបាទដើមនេះផ្លែបាន2ផ្លែឥឡូវអត់ឃើញអត់ដែរបានមើលគ្នាហងឃ្លោកហ្នឹងចាប់ហ่ะអត់មានបានអីញ៉ាំទេឆ្នាំនេះចាប់ហើយអត់ស្ដាយគួរថាដកវាចោលអស់មានណាអត់ហងអូនេះបានមួយទៅសាក់នៅតែបានផ្លែមួយមួយចឹងតែតិចតួចទៅតែមកតុំចឹងមកនេះនេះបើទុកទៅតុំហ៎ស្ដាយស្ដាយខូចអស់លីងស្ដាយទេមានបានអីញ៉ាំទេបងប្អូនអើយធ្វើការងាររហូតដល់ពេលចឹងទៅការងារពេកញ៉ាំមើលតំណាំអត់ការងារមើលធ្វើការងារអត់តំណាំចឹងមកពីយើងចូលផ្ទះយប់ពោះឃើញណាមួយខ្ជិលទៀតគូផ្សំបើយើងអត់សាទៅយើងបានញ៉ាំច្រើនតែយើងខ្ជិលវាអត់បានញ៉ាំចឹងតោះតាអាសាមិនបានញ៉ាំតែបើមានចាស់នៅផ្ទះមានចាស់នៅផ្ទះជាមួយដឹងតែខ្វះអីញ៉ាំឯងនៅក្រោយផ្ទះហ្នឹងណាមានចាស់មានតែក្មេងអូនេះមួយទៀតអីមើលនេះក្លៀននេះដល់ហើយនេះក្លៀនអឺសាច់គោធ្វើអាគោនេះហ៎អឺអ៊ូបុកសម្អោចសម្បុកសម្អោចដល់កោធ្វើនឹងធ្វើស្អីបងប្អូនភ្លេចបាត់ទេណាវេទនីណាឥឡូវខួរក្បាលរងថ្ងៃចាំសល់ពីការភ្លេចនេះអឺភ្លាសាច់គោអាភ្លាសាច់គោឆៅអូអានេះធំណាស់ខូចអស់ហ្នឹងមានពេលដកចោលអស់ហ្នឹងនេះអត់ទុកទេបងនេះអនងនឹងមកពីណាពីណីអនងមានផ្កាផ្កាអត់ផ្លែដល់នេះអស់ហើយអូមកខាងនេះមាននេះមួយមានមានតែសក់មានតែសក់មានតែសក់មួយបានទុំញ៉ាំហើយទៀតអត់ចាំមើល
នេះបើសិនជានៅស្រោចទឹកវាមើលថែវានៅតែបានញ៉ាំរហូតណាប៉ុន្តែយើងអត់តែបានមើលថែវាចាំតែទទួលផលណានេះដូចកូនអញ្ចឹងតែមើលថែចាំបីបាច់កូនទេឲ្យតែលុយទៅរៀនឯតាណាទៅទៅតែចេះនិយាយចេះនំអីចឹងតែពេលអនាគតទៅកូនខូចចាប់ផ្ដើមបន្ទោសហ่ะអញខំចឹងងាប់ខំរលុយឲ្យរៀនមួយថ្ងៃមួយថ្ងៃគ្មានបានសម្រាកទេតែធ្វើការដើម្បីអីយកលុយមកអនាគតកូនពេលទីផត់កូនវាអត់បានអីសោះឯស្ដាយចឹងស្ដាយធ្វើអីយកបានមើលថែដិតដល់ហ្នឹងណែបានបដៅកូនបានមួយម៉ាត់ហងឲ្យឲ្យកូនទៅល្អមិនកើតតែដាំនេះក៏អញ្ចឹងនេះដាំអញ្ចឹងទៅហើយយើងទទួលផលប៉ុណ្ណាយើងយកប៉ុណ្ណឹងអញ្ចឹងទៅមិនបាច់ចាំបាច់ទៅនេះច្រើនទៅអីបើសិនជាយើងរាល់ថ្ងៃមើលថែស្រោចទឹកដាក់ជីរាល់ថ្ងៃឲ្យវាអត់បានផលអាហ្នឹងបានខឹងតូចចិត្តអញ្ចឹងណាមើលមើលម៉ែញើមើលមានបានអីហ្នឹងអត់អត់បានអីទេញើមើលខាងនោះវិញអូយយមុខឆើណាបងប្អូននេះនេះអូយមកផ្លែល្អដល់ហើយនេះអូយមកមុខផ្លែល្អដល់ហើយនេះណែមកផ្លែគេຕົកហើយឡើងទុំមកលេងគ្មានបេះគ្មានអីទេនេះចាប់ហើយផ្លែធំធំអត់បេះទុកចោលចឹងហ៎ឲ្យបើកលែកមកមើលអនុងវិញណែបានស្រោចទឹកគ្នាទេប៉ុន្តែមើលនេះតឹមតែបានផលឯងបងប្អូនតឹមបានផលតាតឹមឃើញមានផ្លែហើយចិត្តចូលដល់ខែទៅជាឯហ្នឹងពេញចឹងមិនវិញនេះនេះតឹមចាប់ដើមខ្ញុំចាប់បានផ្លែនោះនៅខាងលើនៅលើលើដើមឈើឈើនោះសតាណងជ្រុងនេះខ្ញុំចូលចិត្តញ៉ាំណងមូលប៉ុន្តែឥឡូវអត់នេះណងមូលឯងអាប៉ិននេះហោះជ្រលក់នេះឆ្ងាញ់ណាប្រហុកច្រាមនៅខាងនេះមកមានទៀតឯងមានតានេះណែមានតាអូនោះវាឈើបាច់នេះមានមួយទៀតនេះតាមចាប់បានផ្លែវានេះហើយអឺចូលចិត្តចូលទៅជាឯងបាច់មកអឺ
ក្លេចមកឃើញនេះមួយទៀតឯនេះឃើញទេតាបានអញ្ចឹងណាចូលចិត្តញ៉ាំឆាណងមីសួរឆាណងយើងដាក់មីសួរឆ្ងាញ់បាទនេះទុកវាតិចទៀតស្អែកខាងស្អែកចាំយើងបេះអស់នៅបាទនេះងាក់ងាក់នឹងបានផលអត់ទេមើលអូគេយកឈើយកមកដំធ្វើមកតាំងចាំងមកអញ្ចឹងលើមួយទៀតនេះបែកអានេះបែកបានតាមប៉ិនប៉ិនសាយបោះអូបេះម្រះប្រើយកទៅឆាបាយឆាបាយតាក់ម្រះប្រើល្អបានតែនៅក្នុងផើងហ្នឹងអានៅលើដីណាចោលបាយដីវារឹងពេកហ្នឹង